សួរប្រិយមិត្តទាំងអស់គ្នាជួបខ្ញុំជាមួយប្រធានបទ Sabic Core Feature វគ្គទី10ថ្ងៃនេះមាន2ចំណុចធំមកបង្ហាញទី1 Install Sabic Agent នៅលើ Windows ទី2គឺយើង add Windows នៅក្នុង Sabic ហ្នឹងប៉ុន្តែយើង add តាមរយៈ Agentចឹងដើម្បីធ្វើចំណុច2នឹងបានយើងត្រូវឆ្លងកាត់ចំណុចទី1មាន5ចំណុចទូចទី1យើងត្រូវ download Sabic Agent សម្រាប់ Windows ទី2យើងត្រូវតម្លើង Sabic Agent នៅលើ Windows នឹងរបស់យើងទី3យើងត្រូវ configure Agent ទី3សំខាន់បើ configure មិនត្រូវគឺយើង add មិនដើរទី4ត្រូវតែ verify Agent serviceទី5 optional ករណី agent យើងមិនដំណើរការបានយើងធ្វើចំណុចទី5គឺ allow firewall port ចឹងកុំឲ្យខាត់ពេលយើងទៅធ្វើទាំងអស់គ្នាចឹងយើងត្រូវចូលមកក្នុង website របស់ sabic.com/download យើងមករកពាក្យថា Sabic Agent យើងคลิกបន្ទាប់មកយើងមកមើលយើងត្រូវ download agent ប្រភេទសម្រាប់ Windows យើងត្រូវ select យក Windows OS របស់ Windows របស់យើង hardware Sabic version ចឹង Sabic version របស់យើង version ប្រហែលយើងត្រូវចូលមកមើលយើងចូលមកកន្លែង dashboard ហ្នឹងមកយើង scroll មកមើលកន្លែង system information ចឹងយើងមកមើល Sabic server version របស់យើង 7.4.6យើងមកមើល agent របស់យើង 7.4.1 ត្រូវអញ្ចឹងយើង download អូខេអញ្ចឹងយើង download file បានយើងចុចចម្លើយវាតែម្ដង next accept the term in license agreement next តើមកយើង next ទៀតកន្លែងនេះគេត្រូវឲ្យយើងបំពេញ IP របស់ Sabic server អញ្ចឹង Sabic របស់យើង IP ប៉ុណ្នេះ copy មកដាក់ IP បានហើយខាងក្រោមនេះដាក់ IP server Sabic យើងចូលដូចគ្នាហើយយើង click add agent location to the path តោះមកយើងចុច next install ចុច yes អញ្ចឹងយើងដំឡើងចប់ហើយកន្លែងយើងដាក់ IP មិញគឺកន្លែងដែលយើង set up agent នឹងឯង configure agent នឹង set up ហើយ configure វានៅជាមួយគ្នាអញ្ចឹងយើង finish ចប់យើងទៅ check មើលចំណុចទី4យើងគឺ verify service agent យើងចូល Windows R y service.mac คลิก OK បន្ទាប់មកយើងមករកពាក្យ Sabic agent អញ្ចឹងនេះវា running អត់អីទេវាដំណើរការអញ្ចឹងយើងតម្លើង Sabic agent នៅលើ Windows client របស់យើងរួចរាល់យើងចាប់ដើមទៅ add ទៅក្នុង Sabic របស់យើង Sabic server ចូលមកក្នុង Sabic server យើងតបមកយើងចូលមកក្នុង data collection host ចឹងវគ្គមុនយើង add បាន 2-3 device ចូលទៅក្នុង Sabic របស់យើងហើយយើង monitor បណ្ដាហើយចឹងយើង add បន្ថែមទៀតមក create host ដាក់ឈ្មោះប្រភេទរបស់យើង Windows PC អូខេ item នេះត្រូវតែ select ដើម្បីវាចាប់យក template ចឹង template យើងត្រូវតែ select យក template ខាងលើគេទៅតោះមកយើង scroll មកក្រោមគេរកពាក្យថា Windows by Sabic agent អូខេដោយសារតែយើង add តាម Sabic agent អញ្ចឹងយើងត្រូវតែ select យក Windows by Sabic agent ហ្នឹងឯងតោះមកយើង select កន្លែង host group នេះផ្កាយយើងត្រូវតែដាក់មកដាក់វាឲ្យទេយើងដាក់នៅក្នុង host group មួយណាក៏បានដែរប៉ុន្តែខ្ញុំមានបង្កើតរួចរាល់ហើយនេះដាក់នៅក្នុង user ខ្ញុំ select តមកlại interface lạiសំខាន់ចំណុចសំខាន់នេះគេត្រូវ add agent ហើយត្រូវដាក់ IP របស់ម៉ាស៊ីន PC របស់យើងនេះម៉ាស៊ីន PC ហ្នឹងអញ្ចឹងយើងមក check IP config អញ្ចឹង IP របស់យើងនេះ 30.68 192.168 យើង add ប៉ុណ្ណឹង
IP រួចយើងចុច add ចឹងទៅពេលដែលយើង add រួចយើងត្រូវមកមើលកន្លែង availability តើវាស្គាល់ជាមួយ agent របស់យើងរួចនៅអូខេចឹងយើង refresh ពី3ដងដូចខ្ញុំនឹងមកចឹងវា load ឡើងខៀវហើយតែ load ខៀវមានន័យថាវាស្គាល់គ្នាអស់ហើយបើសិនវា load ក្រហមមានន័យថាវាអត់ស្គាល់ទេយើងត្រូវតែ check ប៉ុន្តែ load ខៀវនេះគឺវាដំណើរការអស់ហើយចឹងយើងអាចមើលនៅក្នុង monitoring host យើងអាច check មើល Windows PC របស់យើងនៅក្រោមយើងអាច check មើល data នេះ last state data ដែលវា update ព័ត៌មានមកវាចាប់តាមប្រមូលព័ត៌មានពី Windows ហ្នឹងមកអញ្ចឹងព័ត៌មានពី PC Windows យើងមានអីខ្លះឃើញទេមាន application មាន CPU អូខេ CPU run បានប្រហែលហើយ 20% 22% 44នេះ CPU run អស់ 44យើងចាំដល់ CPU run បានមើលនេះ CPU utilization 44.98% យើងអាចមកមើល memory របស់ Windows របស់យើង total memory នេះ total memory 16GB យូរអស់ប្រើប្រាស់អស់ 9GB ហើយយើងអាចមើល network card របស់ PC របស់យើងមានអីខ្លះនេះយើងអាចមកមើល hard disk storage ចឹងវាប្រាប់ហើយនេះ drive E យើងមានប្រមាណ total drive E មាន 200GB total drive D មាន 500GB total drive C មាន 100GB ចឹងវាសូព័ត៌មានទាំងអស់ឲ្យយើងដឹងចឹងយើងអាច monitor ទៅលើ computer យើងបានតាមរយៈ agent នឹងបានដូចគ្នាហើយព័ត៌មានវាឲ្យមកក្បោះក្បាយល្អជាងយើង add តាមនេះទៀតជាង add តាម protocol SNMP ផងព្រោះវាមាន agent នៅនឹងសម្រាប់ប្រមូលព័ត៌មានមកឲ្យយើងណាអញ្ចឹង add តាមហ្នឹងគឺព័ត៌មានមកបោះមកបានច្រើនយើងអាចមើល full ហ្មងព័ត៌មានរបស់វាអូខេអញ្ចឹងគ្នាយើងចង់មកមើលកន្លែង problem នេះខ្ញុំប្រាប់តិចកន្លែង problem ហ្នឹងគឺ Windows របស់យើងករណី Windows របស់យើងអត់ដែលមានបាន update Windows update software មួយចំនួនគឺវាសូលនឹងឲ្យយើងដឹងឃើញទេដូចនេះវា status problem អត់មានអីខ្លះមាន Windows FF ហ្នឹង space ហ្នឹង low មានន័យថា drive E យើងវា low ហើយវាចិត្ត full ហើយតែវាប្រាប់យើងទៀតនេះប្រើឡើងច្រើនជាង 90% ហើយអញ្ចឹងយើងសាកមើលអូ drive E យើង full មែននេះlà ក្រហមតែតអញ្ចឹងវាសូព័ត៌មានមកអញ្ចឹងមកហើយ Windows Google update service នៃ Google យើងក៏យើងតែបាន update ដែរ Google service ហ្នឹងដូចជា Google Chrome នឹងឯងហើយមានអីទៀតមាន Windows image អីគេនេះអត់រ៉ាន់អញ្ចឹងវាអាច scan បានមួយចំនួនតទៅជាមួយនឹង service ដែលវាមិន update ឬក៏ storage full ឬក៏ memory ចិត្ត full ប្រើប្រាស់ច្រើនហ្នឹងក៏វាសូមជា problem មកយើងឃើញអញ្ចឹងយើងស្រួលក្នុងការ monitoring យើង add agent អញ្ចឹងក៏ល្អដែរអញ្ចឹងឥឡូវខ្ញុំទៅ edit map តិចដើម្បីវា monitor PC ខ្ញុំដែរនៃ Windows PC នេះយើងចង់ឲ្យវា monitor ឥឡូវវាគ្រាន់តែជា image ទេអញ្ចឹងយើងគ្រាន់ select host នេះមកវាមុនមានអីគ្នាយើងឡើយហ្នឹងខ្ញុំអត់បញ្យល់ច្រើនទេខ្ញុំ select យក computer ខ្ញុំនឹងតែម្ដងខ្ញុំ apply close ខ្ញុំ update map អូខេអញ្ចឹងខ្ញុំមកមើលអូខេនេះគេវាសោវាប្រាប់ for problem 4 problem តែពេល router marketing ខ្ញុំគឺអូខេអញ្ចឹងយើងចង់មើលធំយើងមើលកន្លែងនេះ map នេះមកធំឃើញទេធំហ្នឹង for problem 4បញ្ហា4យើងឲ្យចុចទៅនឹងមកយើងចុច problem មកវាសូមកដល់ problem ហើយ detail ហើយមានអីខ្លះ4ហ្នឹងអូខេអញ្ចឹងរបៀប add agent នៅលើ Windows គឺមានប៉ុណ្្នឹងឯងបើគ្នាយើងមានចម្ងល់អីអាច comment សួរនៅក្រោមវីដេអូបានអរគុណជួបខ្ញុំនៅវីដេអូក្រោយបាយបាយ